គឺប្រនាងស្វាត់មច្ឆាទីតើម្ដងនេះយើងត្រូវតែប្រឡំស្នេហ៍យកមកធ្វើជាគូហើយអូពុជាស័កសមមែនអូRing the thing, huh?